ដែលត្រូវម្ចាស់បោះបង់ចោលជាង30ឆ្នាំនិងគ្មាននរណាម្នាក់អាចដេកនៅក្នុងផ្ទះនោះឬសូម្បីតែដាក់កាត់នៅពេលរាត្រីមិនត្រឹមតែប៉ុណ្ណោះក៏មានអ្នកភូមិឬអ្នកដំណើរបានប្រទះឃើញអ្វីប្លែកៗជាច្រើនដូចជាបង្អួចបាក់បិទបាក់បិទជាច្រើនដងដោយខ្លួនឯងដើមត្នោតរលំកាត់ផ្លូវតែធាតុពិតមិនបានរលំទាល់តែសោះមនុស្សឈរបកដៃហៅ សូមជីម៉ូតូឬសូមជីឡានទៅជាមួយលើពីនឹងទៅទៀតក៏មានអ្នកភូមិបានដាក់សំណែនដោយរៀបចំជាកូនខ្ទមតូចមួយដើម្បីបន់ស្រន់នៅក្បែរផ្ទះនោះផងដែរហើយការធ្វើបែបនេះគឺដើម្បីបន់ស្រន់សុំសេចក្តីសុខនិងកុំឲ្យមានការលងបន្លាចតើនៅទីនោះមានវិញ្ញាណពិតឬយ៉ាងណាតើក្រុមការងារអូស៊ីហ្វាន់ធីវីអាចនឹងជួបប្រទះអ្វីខ្លះនៅទីនោះសូមធ្វើការតាមដានដូចតទៅ សូមកុំប្រកាសប្រកាន់កូនចៅអីបាទកូនចៅធ្វើអីខុសឆ្គងគាត់ចៅគាត់តែមកថតដើម្បីឲ្យទស្សនិកជនគាត់បានមើលសួរគាត់នេះថ្ងៃនេះក្រុមការងារហ្វាន់ធីវីចុះមកដល់ផ្ទាល់កន្លែងដែលគេល្បីថាមាននៅទីនេះលឺបងប្អូនណាគាត់ចេះយកឡានគាត់និយាយប្រាប់ថា គឺមានមួយបាទគឺបាទចុះឡើងចុះឡើងបាទហើយមិនមែនតែម្នាក់ទេគឺ3នាក់បាទដែលឃើញសកម្មភាពបង្កើតបើកខ្លួនឯងទៅមកទៅមកបាទឥឡូវនេះក្រុមការងាររបស់ខ្ញុំអូហ្វាន់ធីវីបានចុះមកដល់ផ្ទាល់ថាតើកន្លែងនេះដូចបងប្អូននិយាយប្រាប់ឬក៏យ៉ាងណាឥឡូវ ចាំយើងទទួលស្នាតអរគ្នាតាមុនដំបូងយើងត្រូវសែនសំណែនឲ្យគេនៅទីនេះសិនតោះសែនសំណែនហើយនឹងដើម្បីកុំឲ្យគេប្រកែកប្រកាន់រាល់ការធ្វើខុសឆ្គងដល់ពួកខ្ញុំទាំង3ទាំង4ហើយក៏កុំប្រកែកប្រកាន់អីវិញឆ្ងាយពីខ្ញុំគ្រាន់តែចង់បង្ហាញឲ្យទស្សនិកជនបានមើលនៅ កន្លែងនឹងត្រូវការធ្វើយើងរៀបចំសំណែនដើម្បីឲ្យដើម្បីឲ្យគេតោះឥឡូវពួកយើងត្រៀមតោះកន្លែងនេះត្រៀមដាក់សំណែនខ្ញុំអីនេះនៅខាងខ្ញុំមកខ្ញុំមកនេះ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 នេះនៅខាងខ្ញុំមកខ្ញុំមកន
ខ្ញុំផ្ទះនេះបន្តិចវាក៏ខាងខាងបានតោះបងប្អូនអរគុណនៅទីនេះខ្ញុំនិយាយថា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 បងប្អូនអរគុណនៅទីនេះខ្ញុំនិយាយ
ដល់មកដល់ទីនេះខ្ញុំបាត់ខ្លួនបង្អួចនេះខ្ញុំបាត់ខ្លួនមកបាត់បាត់បាត់ខ្លួនឯងបាទតែយើងមិនដឹងថាមានពិតឬក៏យ៉ាងណាទេយើងចូលតែទៅសម្រាប់ខ្លួនអូហូនេះបាទទីខាងក្រោយនៃផ្ទះរបស់នៃផ្ទះនេះគឺចាស់មែនទែនហើយមើលខាងបន្ទប់ Wow. Đó, con trai cho mau mình càng phải có xong từng căn một cái và căn con trai đấy đây chặt là tí nhé cái con ta chăm cái chúng nó là con ôn vật đây nhóm ban mà cho mà nó không được không chạy hái តែនេះគឺគេបោះបង់ចោលអស់រយៈពេលជាង3ឆ្នាំមកហើយបងប្អូនអ្នកគឺមុនឆ្នាំកាលដែរបាទតែនេះល្បីថាទូនណាគេមកសម្រាប់ក៏សម្រាប់អត់កើតដែរ ហើយអួយតែងតែបិទបើកដល់ខ្លួនឯងបាទនេះគ្រាន់តែបងប្អូនមួយចំនួនគាត់បានធ្លាប់ចូលនឹងសម្រាប់នៅទាំងនេះបើគាត់បានគាត់បានយាយទៅអញ្ចឹងអំពីរឿងហ្នឹងបងប្អូនអត់ទេគឺអត់ថាគាត់និយាយទៅមើលទៅខ្ញុំបងទៅតាមមិនជឿដែរតែពេលដែលគាត់និយាយយូរទៅ ធ្វើឲ្យខ្ញុំចាប់អារម្មណ៍ទាំងនេះនាងមួយគេមិនមែនតែនិយាយតែម្នាក់គឺ3 4នាក់ហើយគឺមានបងប្អូនខ្លះគាត់និយាយថានៅយប់ឡើងឃើញដើមថ្នោតដើមថ្នោតតែគេហ្នឹងឃើញបាក់ដួលរលំក៏ប៉ុន្តែនៅពេលដែលជីកទៅផុតគឺងាកមើលគឺអីទេនៅពេលដែលយើងជីកទៅយើងជីកទៅអត់មានរឿងអីកើតឡើងទេគាត់ថា ឃើញដំនឹងរលំក៏ប៉ុន្តែយើងជីកទៅអត់មានអីទេឥឡូវពួកយើងបានមកចូលនៅក្នុងផ្ទះហ្នឹងហើយបើសិនជាមានមែនសូមជួយបង្ហាញឲ្យដល់កូនចៅហើយនឹងទស្សនិកជនទាំងអស់ឲ្យបានមើលហើយដឹងថាតើវាពិតជាមានមែនដែរឬទេខាងវិញ្ញាណទាំងអស់នេះបងប្អូនតាមមើលទៅតាមទាំងនេះគឺលក្ខណៈ ចាស់យូរហើយដល់ប្រេះដូចជារយៈពេលឡើង30ឆ្នាំទៅហើយតែដល់គេបោះបង់ចោលអត់មានអ្នកណាដែលថាមិនរស់នៅបានទេតោះឥឡូវពួកយើងនឹងដើរចេញទៅក្រៅវិញដើម្បីឲ្យបងប្អូនទៅទស្សនាមើលនៅគៀននោះម្ដង Hey, ba cái này nhá, đại con trai ban phá phó, xôm không bậc cài bậc căn. Ừ, dù thật ra ý kiếp trang bên tên này. Thì cái này nhá, đọc quay nhóm và trên trốn. Mới tới đọc nhìn piêng nhìn anh này càng cao hay thật đẹp bây sọc và buộc nhầm đó để đa chỗ thì ai đang có bạn cần tách pro thì mình bây chán không con lớp của dân đa thực hành nóng hay nên dạy bằng hàng nhập và đi vào quạt thêm từ tiết ok của dân đa từ một chút đa từ thân ហើយតាមក្រុមការងាររបស់ខ្ញុំបាទ
บักมันมันนะอาจยังเคยจังเอาคนออกนี่คือเป็นมือออกนี่มันจะเกมมันเห็นมาในนั้นทีมันจะติดตัวก็คือมันได้มาได้ ให้บางคนดักนี้ดูแล้วบางคนดักนี้ดำเท่าตัวบางคนนี่สืบเพียบในดำดำโอ้ยเออตะไคร้นู่นที่ มันก็คงแต่ดันในจุดวิสระให้กับไรข้างเหมือนเต้นนี่ดันเท่าดันคือถ้าบะดูลมในกระดาษขนอปัจจุบันเหมือนเต้นบางคนฟูข้างนี่ห้ามมาตะเกียบนะไม่ต้องมาตะเกียบอืมไอ้ แล้วจะให้อัดปรับบองปอนมีนตรงไอ้ปรับไอ้บองปอนกดบันดังพ้องนี่จ้ะบองปอนยึดจ้ะตรุตรมบัดหายแล้วจะมาเลยแล้วมองมาไหนมั้งคือบองปอนจากนี้ยังมาบ้านมาทัวร์กันมาทีนึง ดับปีสามสิบผมบนตีให้บางคนดักนี้กันบ้าคือสนับสนุนแล้วมองดับปีสามสิบผมบนตีให้บางคนดักนี้แล้วปู่ยังส้มจับแต่ตรำนั่งบ้าบองปอนบ้านเคยไว้ช่วยปรับ นี่ฮะจีสนายเนี่ยภูมิที่บ้านเคยจีสนายสำหรับดำเท่าดำไอเกเนี่ยภูมิก่อนมาอัดทุกบอลดำใบเอาพอดปีการล้อมันไล่แต่กวาดจูบบ่าบางคนนักนี่แล้วยังประจับกรรมที่ยังจะทำนางบ้านให้แล้วมันยังประจับสมช่วย ใหญ่ไอ้คลาตดาตุสนาพิชนอะไรยังบ้านเรามองมันจับการบิทีแต่ตอนนี้ให้ชมชมเอาบองโอนช่วยไลค์เมดได้หนึ่งซับสไครป์ชแนลยูทูบอ้อฟันทีวีหรือบอกชมพงเอาชมเมนกับบางจัดดับใบทัวร์วิดีโอนี้มันไทม์มาคนนักนี้นุ่มมากคนเราบองโอนจะได้เหมือนเดิมไอ้บ้านมา Thank you.